ខ្ញុំនិយាយរឿងនិទានមួយឲ្យស្ដាប់មានក្មេងម្នាក់ណាក្មេងប្រុសម្នាក់នោះគឺទៅរៀនមិត្តភ័ក្តិនៅក្នុងសាលាសិតតែជាកូនអ្នកមានម៉ូតូថ្លៃថ្លៃម៉ូតូទំនើបជិះមានទូរស័ព្ទទំនើបរហូតទៅដល់ iPhone 14 Pro Max ទៅទៀតតែដោយក្មេងម្នាក់នេះទៅរៀនសាលាជាមួយក្មេងទាំងអស់នោះអឃើញគេសិតតែកូនអ្នកមានអឺហាសប្បាយមានទូរស័ព្ទល្អល្អប្រើដោយខ្លួនឯងជាកូនអ្នកក្រីក្រមានឪពុកម្ដាយជាអ្នកស្រែចម្ការនៅជុងកាត់មិត្តញោរកល្ងាចខ្វះព្រឹករោព្រឹកខ្វះល្ងាចថ្ងៃមួយដោយអំណាចចង់បានទូរស័ព្ទ iPhone ប្រើនឹងគេក៏ទៅរំអុកជាមួយនឹងឪពុកម្ដាយនឹងត្អូញត្អែជារៀងរាល់ថ្ងៃដាក់ឪពុកម្ដាយនឹងដល់ពេលសុំម្ដងពីរដងបីដងថ្ងៃណាដល់ថ្ងៃសុំទូរស័ព្ទថ្ងៃណាក៏ថ្ងៃសុំទូរស័ព្ទដល់ពេលអញ្ចឹងម្ដាយពិបាកចិត្តឪពុកទៅចំការបាត់បាត់អុកដើម្បីទៅរកចំណីមកឲ្យកូនពេលទីឲ្យទីទៀតមិនបានក៏ចាប់ផ្ដើមជេរម្ដាយជេរម្ដាយជេរឪពុកថាគ្រាន់តែទូរស័ព្ទប៉ុណ្ណឹងពុកម៉ែគ្មានសមត្ថភាពយកឲ្យកូនហើយដល់ពេលគ្មានសមត្ថភាពយកឲ្យកូននឹងតើបង្កើតខ្ញុំមកធ្វើអីឥឡូវខ្ញុំខ្ជិលទៅរៀនខ្ញុំឈប់ទៅរៀនខ្ញុំឈប់ធ្វើអីទាំងអស់ព្រោះគ្រាន់តែទូរស័ព្ទមួយគ្រឿងតម្លៃប៉ុណ្ណឹងយកឲ្យខ្ញុំប្រើមិនបានតើបង្កើតខ្ញុំមកធ្វើអីមុននឹងបង្កើតខ្ញុំមកហេតុអីក៏ពុកនឹងម៉ែមិនរលុយឲ្យបានច្រើនហេតុអីក៏ពុកនឹងម៉ែមិនរកស៊ីឲ្យមានបានសិនចាំបង្កើតខ្ញុំមកខ្ញុំសោកស្ដាយណាស់ដែលខ្ញុំមកកើតជាមួយតកូលក្របែបនេះបើខ្ញុំដឹងថាខ្ញុំមកកើតជាមួយនឹងពុកម៉ែក្របែបនេះខ្ញុំមិនមកកើតជាមួយទេស្ដីឲ្យប៉ាម៉ាក់យ៉ាងនេះយ៉ាងខ្លាំងលោកគ្រូម្នាក់នឹងដល់ពេលបានលឺសំឡេងក្មេងមួយថ្ងៃមួយថ្ងៃរោរឿងឪពុកម្ដាយឆ្លោះស្ដីថាជេរឪពុកម្ដាយឪពុកម្ដាយដោយអំណាចស្រឡាញ់កូនក៏មិនថាអីដែរបានតែវកូនបានតែទឹកភ្នែកតើម៉ែទៅរកលុយណាកូនបើថ្ងៃមួយថ្ងៃមួយថ្ងៃណាកូនដឹងទេថាម៉ែខំប្រឹងប្រែងម៉ែតស៊ូក៏ប៉ុន្តែម៉ែចង់ឲ្យកូនបានល្អណាស់ម៉ែចង់បានអ្វីគ្រប់យ៉ាងម៉ែស្រឡាញ់កូនពេញមួយជីវិតកូនគឺជាបេះដូងរបស់ម៉ែកូនគឺជាអ្នកដែលម៉ែស្រឡាញ់បំផុតទៅជីវិតណាបើសិនជាម៉ែអាចលះបង់ជីវិតបានដើម្បីយកទូរស័ព្ទឲ្យកូនបានគឺម៉ែលះបង់ប៉ុន្តែឲ្យម៉ែធ្វើមិនបើរាល់ថ្ងៃនេះយើងគ្រាន់តែបាយហូបក៏គ្មានយើងគ្រាន់តែអីគ្មានតែម៉ែសុខចិត្តអត់ធ្វើម៉េចឲ្យតែកូនបានទៅរៀនព្រោះចង់ឲ្យកូនមានជីវិតល្អប្រសើរដល់ពេលដែលគ្រូម្នាក់នោះបានលឺដល់នឹងក៏ហៅក្មេងនេះទៅជួបដល់ពេលជួបហើយលោកគ្រូនោះក៏ប្រាប់ថាអើក្មួយគឺតែក្មួយឯងចង់បានទូរស័ព្ទមែនបាទលោកពូខ្ញុំចង់បានទូរស័ព្ទអញ្ចឹងបើសិនជាក្មួយចង់បានទូរស័ព្ទក្មួយចង់បានអីក៏បានដែរលឹះនឹងមិនមែនធំតែទូរស័ព្ទទេដោយសារតែលោកពូមានមិត្តភ័ក្តិម្នាក់គេនៅសហរដ្ឋអាមេរិកគេនោះគឺជាសេដ្ឋីគេមានកូនប្រុសតែម្នាក់គត់តែអកុសលកូនប្រុសម្នាក់នោះមិនបានដូចក្មួយឯងទេគឺគេពិការអង្គពីកើតមកបាន3ខែគេខ្លាយជាក្មេងពិការទាំងអវយវៈទាំងអីទាំងអស់តែដោយស្ទប់សម្បត្តិច្រើនគាត់គិតថាបើសិនជាគាត់លាចាកលោកទៅគាត់មិនដឹងថាបានអ្នកណាមកស្នងទ្រព្យសម្បត្តិរបស់គាត់នោះទេចិត្តគាត់ត្រូវការអ្នកណាដែលព្រមដោះដូរជីវិតបើសិនជាក្មួយឯងគិតថាប៉ាម៉ាក់គ្មានតម្លៃប៉ាម៉ាក់មិនល្អឪពុកម្ដាយមិនអាចរកអ្វីឲ្យកូនឯងបានក្មួយឯងបានចេះទៅក្មួយឯងអាចអាត់ដៃនេះដៃទាំងសងខាងនេះដូរជាមួយនឹងកូនសេដ្ឋីនឹងបានទេដៃទាំងពីរគឺ2លានដុល្លារព្រមទេក្មួយនឹងក៏គិតភ្លាមក៏ថាអូអត់ព្រមទេពូហើយសួរថាតើខ្ញុំយកលុយ2លានដុល្លារមកធ្វើអីបើដៃខ្ញុំប្រើការមិនកើតផងហ្នឹងលេងទូរស័ព្ទមិនកើតផងហ្នឹងតើខ្ញុំយកមកធ្វើអីអញ្ចឹងក៏បានបើសិនជាក្មួយឯងគិតថាស្រឡាញ់ដៃមួយទុកដៃចុះក្មួយឯងអាចខ្វេះភ្នែកទាំងសងខាងរបស់ក្មួយនេះដោះដូរទៅព្រោះភ្នែកទាំងពីរគឺ10លានដុល្លារពេលហ្នឹងក្មួយប្រាប់អត់ទេពូអញ្ចឹងស្មើនឹងខ្ញុំខ្វាក់ភ្នែកហ្នឹងតើខ្ញុំយកលុយ10លានដុល្លារមកធ្វើអីបើភ្នែកខ្ញុំខ្វាក់ដដែលដដែលហ្នឹងខ្ញុំមិនអាចរស់នៅជាមនុស្សខ្វាក់បានទេអាចទេអត់យកអត់ព្រមណាក្មួយទុកភ្នែកបានប៉ុន្តែក្មួយឯងខ្វេះខួរដូរទៅមានតម្លៃរហូតដល់10លានដុល្លារដែរអូអានឹងក៏បានទេពូតើខ្ញុំយកលុយ10លានដុល្លារមកធ្វើអីទៀតបើក្នុងខណៈដែលខ្ញុំមិនដឹងខ្យល់អីនៅលីលីលើយ៉ាងអូចុះហេតុអីបានជាក្មួយឯងគិតថា ប៉ាម៉ាក់បង្កើតក្មួយឯងមកគឺគ្មានតម្លៃដឹងទេថាអីក្មួយឯងទាំងសងខាងមានតម្លៃរហូតដល់2លានដុល្លារភ្នែកទាំងគូរបស់ក្មួយឯងមានតម្លៃរហូតដល់10លានដុល្លារខួរក្បាលរបស់ក្មួយឯងមួយមានតម្លៃរហូតដល់10លានដុល្លារទៀតគ្រាន់តែសរុប3រឿងនេះក្មួយឯងមានលុយរហូតដល់22លានដុល្លារហើយ22លានដុល្លារនេះណានេះឲ្យក្មួយឯងចាណាមើលមានប៉ាម៉ាក់ក្មួយឯងនេះឲ្យមែនទេនឹងតម្លៃនៃប៉ាម៉ាក់ដែលបង្កើតក្មួយឯងមកគឺមានតម្លៃមហាសាលជាងនឹងចុះនៅអកាយសម្បទាទាំង32ប្រការទៀតក្មួយឯងគិតមើលថាតម្លៃប្រមាណកាត់ជើងមកជាហៀងតម្លៃ1លានដុល្លារក្មួយឯងព្រមទេអត់ទេពូចុះមិនដឹងយកមកធ្វើអីមួយម្នាក់នឹងដឹងដៃឪពុកក្មួយឯងនេះបង្កើតក្មួយឯងមកគឺឲ្យទ្រព្យសម្បត្តិរបស់ក្មួយឯងនេះទាំង32ប្រការមានតម្លៃមហាសាលហេតុអីក្មួយឯងមិនឃើញឡើយហ្នឹងគាត់ឲ្យជើងមកក្មួយឯងដើម្បីឲ្យក្មួយឯងដើរត្រូវតែដើរទៅមុខគាត់បង្កើតដៃក្មួយឯងមកដើម្បីក្មួយឯងគឺបង្កើតសកម្មភាពបង្កើតផែនការដើម្បីទៅរកលុយគាត់បង្កើតភ្នែកក្មួយឯងឲ្យចេះមើលអ្វីដែលល្អល្អមើលអាណាដែលល្អមើលអ្វីដែលល្អឲ្យមានប្រយោជន៍ដល់ខ្លួនឯងនិងសង្គមគ្រួសារហេតុអីក្មួយឯងមិនចេះមើលគេនេះបង្កើតត្រចៀកក្មួយឯងទាំងសងខាងមកឲ្យស្ដាប់ឮត្រចៀកនេះគឺសម្ដាប់ស្ដាប់អ្វីដែលល្អល្អកុំទៅស្ដាប់អ្វីដែលអាក្រក់កុំទៅស្ដាប់អ្វីដែលគ្មានប្រយោជន៍ស្ដាប់អ្វីដែលល្អអ្នកណាបង្រៀនល្អល្អគំនិតល្អល្អយោបល់ល្អល្អទៅស្ដាប់ទុកយកមកកែខ្លួនឯងកុំទៅស្ដាប់អ្វីដែលមិនល្អកុំទៅស្ដាប់អ្វីមានប្រយោជន៍ស្ដាប់អ្វីដែលមានប្រយោជន៍អភិវឌ្ឍខ្លួនឯងនេះខួរក្បាលខ្លួនឯងមកតាយឲ្យមកដុំមកនេះដើម្បីយកមកគិតគិតឲ្យច្បាស់គិតញែកឲ្យចេញថាអ្វីល្អអ្វីអាក្រក់អ្វីរីកចម្រើនអ្វីមិនរីកចម្រើនហេតុអីក្មួយឯងមិនយកកន្លែងនឹងមកប្រើហេតុអីក្មួយឯងបែរជាគ្រាន់តែទូរស័ព្ទ iPhone មួយបែរជាជេរឪពុកជេរម្ដាយថាគាត់មិនល្អសម្រាប់ក្មួយពេលនឹងក្មួយម្នាក់នោះក៏ចាប់ដើមនឹកឃើញរលឹកនឹកខ្លួនឯងភ្ញាក់ព្រឹតតែម្ដងក្រាបសំពះលោកគ្រូនឹងហើយក៏ត្រឡប់ទៅក្រាបសំពះបាតជើងម្ដាយនិងឪពុកសុំ